ចាសួស្តីបងប្អូនឥឡូវនេះយើងមកកាត់ផ្កា broccoli របស់យើងនៅចំការហើយ broccoli ខាងនេះគឺពណ៌ស្វាយបងប្អូនមើល broccoli នេះធំមែនតើណា broccoli យក្សហ្មងនេះអត់ដែលឃើញទេចានាងខ្ញុំអត់ដែលឃើញទេលើកទី1ឯងដាំខ្លួនឯងនេះបងប្អូនមើលទំហំដៃនាងខ្ញុំណានិយាយទៅឡើងធំប្រពន្ធស្ពេកក្តោបធំខ្លាំងហើយភ្លៀងម្សិលមិញវាមានទឹកដក់នៅលើហ្នឹងណាល្មមកាត់ហើយយើងតម្លាក់ទឹកឲ្យវាជ្រុះអស់ទៅកុំឲ្យលួយតែឥឡូវយើងញ៉ាំអត់ទាន់ទេបើកាត់ទាំងពីរឥឡូវនេះយើងមកកាត់ពណ៌ខៀវបងប្អូនមើលអូធំមែនតើធំខ្លាំងណាបងប្អូនចានេះមើលដៃនាងខ្ញុំប៉ុណ្នេះដាក់មកដៃដាក់មកប៉ុនដៃនេះហើយជា3ក្តាប់ដៃអូមែននេះធំអូខេឥឡូវយើងចាប់ផ្ដើមកាត់អូខេយើងកាត់ហើយណាចាកាត់ឥឡូវអូខេកាត់ត្រឹមនេះហ្មងព្រោះអីវាខ្ចីដល់ក្រោមអញ្ចឹងខាងក្រោមយើងយកទៅធ្វើម្ហូបបានវ៉ាវអូធំមែនតើបងប្អូនមើលនេះ broccoli ធំខ្លាំងឥឡូវយើងដាក់កញ្ឆេងយើងដាក់កញ្ឆេងមួយមកអូខេហើយយើងមើល broccoli ផ្សេងទៀតចា broccoli ផ្សេងទៀតនៅប្រព័ន្ធនេះឡើយនេះទំហំវាប៉ុណ្ណេះឡើយទេហ្នឹងហើយអរគុណច្រើនចំពោះការទស្សនាវីដេអូរបស់នាងខ្ញុំចាយើងជួបគ្នានៅវីដេអូក្រោយចាជម្រាបលាបាយបាយ